អីយ៉ាបែបហ្នឹងណោះមកបែបចិនចិនជាមួយស៊ីឈួនមកថាំងអីចឹងណោះមិនជានៅណាឆ្ងាយទេជិតផ្ទះស៊ូវុននឹងឯងមកបែប buffet ចិនចិនអីចឹងណាម្នាក់ដូចជា20000ជាងខ្ញុំហ្មងខ្ញុំមិនជាអ្នកចូលចិត្តអញ្ចឹងចឹងទេខ្ញុំអត់សូវចូលចិត្តរបៀបបែបចិនចិនអាជាពិសេសពួកស៊ីឈួនវាហិលហិលហាងហាងអីទេខ្ញុំអត់សូវចូលចិត្តអញ្ចឹងចឹងទេឃើញចឹងចឹងអីយូរយូរញ៉ាំម្ដងធម្មតាធម្មតាទេចំណូលចិត្តខ្ញុំមានតែនំប៉័ងនំអីញ៉ាំរាល់ថ្ងៃសឹងថាសឹងថាអាចញ៉ាំរាល់ថ្ងៃបាននំប៉័ងអីនឹងដើរកាត់ហាងនំប៉័ងអីខ្ញុំកម្រដើរហួសហ่าហើយ buffet នៅនេះដូចជាមិនកណិតកណត់ម៉ោងទេយើងញ៉ាំអីញ៉ាំទៅឲ្យតែញ៉ាំអស់ហើយបើសួរថានៅនឹងឆ្ងាញ់អត់អឺសម្រាប់ខ្ញុំមកល្មមមិនឆ្ងាញ់ហើយក៏មិនមិនអត់ឆ្ងាញ់ដែរពីព្រោះអីវាបាក់ដែរព្រោះខ្ញុំមិនអ្នកចំណូលខាងរបស់ចឹងចឹងចឹងអត់ដឹងគួរ recommend ថាអូឆ្ងាញ់ឬក៏មិនឆ្ងាញ់វាវាអត់ដឹង OK ឥឡូវយើងចេញពីហាងស៊ីឆនមិញចូលមកទិញទឹកម្ដបអត់មានអីទេទិញទឹកម្ដប selfie បាន4 10ប៉ោះអីចឹងណាហើយបន្ទាប់ហ្នឹងមកយើងក៏ធ្វើតណែទៅចាំឡានក្រុងជិះឡានក្រុងទៅអឺកន្លែងហ្នឹងឈ្មោះសួនហ្វាសង់ចាំអត់ច្បាស់ហើយធ្លាប់ទៅម្ដងហើយប៉ុន្តែនេះភ្លេចឈ្មោះវារហូតហើយដល់អត់សពទៀតអីយ៉ាប្លង់ម៉ូតូអសង់ការ៉េតែនេះងាយបានឃើញមកណាមកនៅការ៉េយូរមែនតែកម្រឃើញគេជិះម៉ូតូជាពិសេសអាពុភេទពុម៉ូតូចេះចេះអីមាននៅខ្មែរសបោជាងនៅការ៉េធ្វើតាណាតាណាមកណាមកដល់គោតៅគោតៅគោលដៅគឺថាចូលទៅនេះចប់ចូលទៅនោះចប់ឲ្យតែឃើញកញ្ចក់ឃើញកាមេរ៉ាជាពិសេសឃើញអាកន្លែងថតរូបអីហ្នឹងចូលទៅថត TikTok ថតរូបស្លឹកទាំងគេទាំងខ្ញុំហ្នឹងកន្លែងហ្នឹងវាសេរីហ៎ក្នុងការដែលយើងថតរូបហើយយើងគេមានបោមានអីឲ្យយើងពាក់លេងសេរីហ្នឹងណាហើយខ្ញុំឆ្ងល់តែឃើញកន្លែងនេះមួយរូបថតទូចទូចមែនតើខ្ញុំខ្ញុំខ្ញុំថតឡើងចិត្តហើយថតឡើងទូចរូបថតហ្នឹងដូចវាយកបិទអីឲ្យទូចពេកមកមកមិនឃើញនេះវាលពើអញ្ចឹងអស់ពី popcorn នេះទៅចេញវ៉ែនតាផ្សារដែកណាមកទៀតហើយតម្រាំដើរដល់គោលដៅហ្នឹងខ្ញុំចំណាយពេលយូរហ្មងដោយសារតែឥឡូវចូលខែ4ហើយអឺរជាក់វាចប់ដល់ពេលអញ្ចឹងទៅតែគេទាំងខ្ញុំចេញដើរហើយខ្ញុំអត់តែចេញដើរខ្ញុំឆ្ងល់ហើយចង់សប្តាហ៍ឡើងមនុស្សច្រើនអត់មានកម្មវិធីបុណ្យទានអីទេអមានដែរឥឡូវអឺដើផ្ការីចឹងដោយសារតែអាផ្កាសាគូរ៉ាហ្នឹងវារីកលឿនជ្រុះលឿនអញ្ចឹងម្នាក់ម្នាក់សម្រុកចេញសៅរ៍អាទិត្យឡើងចេញហើយបើគេអ្នកតនេច័ន្ទសុកអីទៅគេចេញទៅថតរូបផ្កាហ្នឹងទៅវាស្អាតតែអ្នកតនេសៅរ៍អាទិត្យអីគឺគេសម្រុកចេញដោយសារតាតាអាទិត្យក្រោយអាទិត្យក្រោយមួយអីជ្រុះអស់ហើយផ្កាផ្កាសាគូរ៉ាហ្នឹងពេលខ្ញុំទៅដល់នឹងហ្នឹងម៉ោង5ម៉ោង7:06ហ្នឹងថ្ងៃលិចអីដល់ពេលថតទៅឃើញលឿងលឿងឃើញថ្ងៃលិចខែហ្នឹងម៉ោង5ម៉ោង6បើខែក្រោយខែខែក្តៅទៀតម៉ោង7ម៉ោង8អត់តល្ងិតផងនៅភ្លឺឯងអាកាសធាតុរដូវផ្ការីកហ្នឹងមិនត្រជាក់មិនក្តៅតែត្រជាក់ដែរត្រជាក់ពេលព្រឹកព្រលឹមហើយនឹងពេលយប់ថ្ងៃលិចបាត់ហ្នឹងគឺចាប់ដើមជាអីតែបើនៅមានថ្ងៃចេះមកល្មមហើយអាកាសធាតុមកល្មមហើយទេសភាពស្អាតតែវាមានចាប់ដើមមានផ្ការីកវាចាប់ដើមមានស្លឹកឈើលាស់ឡើងវិញអញ្ចឹងទៅវាអត់ដូចរដូវត្រជាក់ឯងរដូវជាក់តិចមេឃតិចហើយអាអត់អាទេសភាពអីថតទៅស្អាតទេរបៀបដើមឈើអីវាអត់ងាប់ទេគ្រាន់តែវាជ្រុះស្លឹកជ្រុះផ្កាអស់សល់តែមែកមែកអញ្ចឹងវាអត់ស្អាតទេណាហើយវាខ្ញុំទៅដល់ហ្នឹងវាល្ងិតដែរវាយប់ដែរអញ្ចឹងទៅក៏ត្រឡប់មកវិញទៅមកដល់ផ្ទះយប់ដែរជិះឡានក្រុងជិះរថភ្លើងជិះជិះអីជិះទៅមកដល់ផ្ទះ។